ទស្សនិកជនជាទីមេត្រីប្រព័ន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតទាក់ទងជាមួយនឹងការប្រជែងលីកកំពូល프리មលីករដូវកាលនេះក្រុម Liverpool បាននាំមុខដាច់5ពិន្ទុពីក្រុម Manchester City បន្ទាប់ពី Liverpool បានយកឈ្នះក្រុម AFC Bournemouth នៅក្នុងការប្រកួតជើងទី2ក្រុមបាល់ទាត់ Liverpool បានបន្តការនាំមុខ5ពិន្ទុពីក្រុមលេខ2 Manchester City ក្នុងតារាងពិន្ទុ프리មលីកសម្រាប់ជើងទី2ក្រោយបំបាក់គូប្រជែង AFC Bournemouth 4-0នៅរាត្រីថ្ងៃអាទិត្យ នេះមាននេតាក្រុមហងក្រហមលីវើពូលដែលជាក្រុមជើងឯកលេខឆ្នាំ2020កន្លងទៅនោះបន្តក្របកដាប់តំណែងកម្ពុលតារាងព្រីមលីកយ៉ាងរឹងមាំជាមួយនឹង48ពិន្ទុពីការឆ្លងកាត់21ប្រកួតបើធៀបទៅនឹងក្រុមកាពីដំណែងជើងឯកមេឃីវដែលមាន43ពិន្ទុដោយ Manchester City នៅស ਾਲ មួយប្រកួតក្នុងដៃដែលត្រូវប៉ះក្រុម Burnley នេះដើមខែក្រោយនោះផងដែរព្រីដែលក្រុមជើងឯករដូវកាលមុនកំភ្លឹងធំ Arsenal មាន43ពិន្ទុឈរនៅលេខទី3 ក្នុងជម្រើស11អ្នកដំងងរបស់ក្រុម Lok Chuken Club បានវត្តមានកីឡាករសំខាន់ពីររូបរមៀនកីឡាករខ្សែការពារត្រៃអ але សានយ៉ានុលនិងកីឡាករមូហាម៉ាត់សាឡាក៏ប៉ុន្តែនៅតែអាចធ្វើបានពេលប៉ះក្រុមម្ចាស់ផ្ទះ Bournemouth ដែលបានកំពុងឈរនៅលេខរៀងទី12ជាមួយនឹងការរកបាន25ពិន្ទុដល់ដែរស្ថិតនៅក្នុងការប្រកួត90នាទីនោះផងដែរកីឡាករ Diego Costa និងកីឡាករ Mark Alister ក៏បានเติបជាពីរឈ្មោះដូចគ្នា នឹងបានចូលលេងក្នុងចម្រុះ11អ្នកដំបងជាលើកទី3ក្នុងរដូវកាលនេះក៏ធ្វើបានល្អដូចគ្នាក្នុងការរួមចំណែកជួយក្រុមហងក្រហមលីវើពូលយកបាន3ពិន្ទុដោយស្រួលនៅក្រៅទឹកដីនៃជំនួបដៃកីឡាករជ وتا និងកីឡាករណូណេសរកបានម្នាក់ពីរគ្រាប់ដូចគ្នាបន្តយកឈ្នះលើកទី2ដែលពួកគេធ្លាប់យកឈ្នះលើកទី1នៃជើងទី1 3ទល់1នៅទឹកដីអេនហ្វីលសម្រាប់រដូវកាលនេះ